បាទសួស្តីអ្នកនរគ្នាជួបខ្ញុំបាទទៀតហើយដីណាហ្វូតថេបលបាទបាទយើងថ្ងៃនេះខ្ញុំសូមបង្ហាញនាំនៅទាំងអស់គ្នាឲ្យមកស្គាល់នៅ Facebook ផ្លូវការរបស់ខ្ញុំគឺ Facebook page របស់ខ្ញុំមានប្រិមិត្តខ្លះគាត់ចូលមកតាម YouTube ចឹងគាត់ស្គាល់Facebook ខ្ញុំបាទ ดีนาฟูดแทบอลด้วยគ្នាអញ្ចឹងហើយមានទាំងเพจហើយមានទាំងនឹងเพจក៏ឈ្មោះដូចគ្នាអញ្ចឹងដែរអញ្ចឹងអ្នកដែលត្រូវការបាញ់ថ្នាំជួសជុលឬក៏ដំឡើងទ្វារដំឡើងបង្អួចឬក៏ដំឡើងទូសម្ភារៈគ្រឿងសង្ហារឹមអ្វីៗទាំងអស់ហ្នឹងអាចទៅអ្នកទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមនៅខាងលើវីដេអូហ្នឹងតែម្ដង ខ្ញុំមានសេវាកម្មជួសជុលទៅដល់ផ្ទះតែម្ដងចំពោះកៅអីចាស់ចាស់ក្រែចាស់ចាស់អីដែលត្រូវការជួសជុលឡើងវិញអីបន្ថែមបន្ថយអីនឹងថាខ្ញុំក៏មានទទួលដែរធ្វើឡើងវិញតែម្ដងហើយថ្ងៃហ្នឹងមានប៉ុណ្្នឹងហើយជាមើលទៀតខ្ញុំនឹងបង្រៀនវីដេអូខ្ញុំមានវីដេអូបង្រៀនតាក់ទងទៅនឹងការគូរក្រយៅ សម្រាប់មួយចេះគឺសម្រាប់តែមួយចេះ15ដុល្លារទេអ្នកនរគ្នាខ្ញុំមានបង្រៀនវីដេអូនឹងតែម្ដងយើងបើចាំរៀនផ្ទាល់ទេខ្ញុំមានវីដេអូខ្ញុំធ្វើយ៉ាងច្បាស់ណាស់តែម្ដងហើយចាំខ្ញុំអ្នកដែលត្រូវការវីដេអូទាំងអស់ហ្នឹងអាចតាមមកតាម Facebook page របស់ខ្ញុំក៏បានឬក៏ Facebook របស់ខ្ញុំក៏បានដែលមានឈ្មោះដូច អរគុណ ចំពោះ ការ តាមដាន វីដេអូ នេះ ហើយ បើមាន កំហុស ឆ្គង មេត្តា ខន្តី អភ័យ ទោស ផង ជួប គ្នា នៅ វីដេអូ ក្រោយ ៗ ទៀត